ថ្ងៃហ្នឹងខ្ញុំមកប្រាប់ពីកលឹះក្នុងការរកតម្លៃ sin cos បើសិនជាយើងហ្នឹងអត់ចាំមករង្វង់ហ្នឹងទេអញ្ចឹងយើងសន្មតថាយើងចាំនៅកាត់ត្រង់ទី1អញ្ចឹងណាតម្លៃ sin នៅកាត់ត្រង់ទី1តម្លៃ cos នៅកាត់ត្រង់ទី1អញ្ចឹងបើយើងចាំមួយយើងអាចទាញបានទាំងអស់អញ្ចឹងគេរកបែបម៉េចឥឡូវដើម្បីដឹងវាយើងត្រូវដឹងសញ្ញា sin cos សិនអញ្ចឹងសញ្ញា sin នៅកាត់ត្រង់ទី1អញ្ចឹងយើងដឹងអីថាអ sin អឈរវានៅលើអ ordonnée ចំណែកឯ cos វាស្ថិតនៅលើអ abscisse អដេកណាអញ្ចឹងយើងចង់ដឹងថាកាត់ត្រង់ទី1 sin cos មានសញ្ញាបែបម៉េចយើងតម្លាក់ទៅកន្លែងអ sin អ cos មកអញ្ចឹងបើយើងចង់ដឹងអ cos យើងតម្លាក់សញ្ញាវាមកយើងឃើញកាត់ត្រង់ទី1សញ្ញាបូកអត់នេះបូកបើយើងតម្លាក់ទៅអ sin សញ្ញាបូកដូចគ្នាដល់ពេលយើងសិក្សាកាត់ត្រង់ទី2តម្លាក់មកអ cos ឃើញសញ្ញាដកឯងដកដល់ពេលយើងតម្លាក់មកអ sin សញ្ញាបូកកាត់ត្រង់ទី2ចំណែកកាត់ត្រង់ទី3យើងចង់ដឹងសញ្ញា cos យើងតម្លាក់ទៅអដេកទៅយើងឃើញសញ្ញាវាដកចំណែកឯ sin យើងតម្លាក់មកខាងនេះដកដូចគ្នាអញ្ចឹងកាត់ត្រង់ទី3ដកទាំងពីរណាដល់ពេលយើងសិក្សាទៅលើកាត់ត្រង់ទី4យើងតម្លាក់ទៅអ cos បូកតម្លាក់ទៅអ sin តម្លៃហ្នឹងគឺអវិជ្ជមានដកអញ្ចឹងចាំតែប៉ុណ្្នឹងមក sin នៅកាត់ត្រង់ទី1បូកកាត់ត្រង់ទី2បូកកាត់ត្រង់ទី3ដកកាត់ត្រង់ទី4ដកចំណែកឯ cos កាត់ត្រង់ទី1បូកទី2ដកទី3ដកហើយនិងទី4បូកអញ្ចឹងសន្មតថាយើងចាំប៉ុណ្្នឹងណាឧទាហរណ៍យើងចាំតែប៉ុណ្្នឹងឯងអញ្ចឹងយើងចង់រកអាតម្លៃនេះតម្លៃនេះតម្លៃនេះយើងធ្វើបែបម៉េចឥឡូវយើងមកមើលកម្លឹះសិនក កលឹះក្នុងកាត់ត្រង់ទី2យើងមើលថាភាគយករបស់វាតូចជាងភាគបែងមួយលេខបើយើងតម្លាក់មកគឺអានេះឃើញទេតម្លៃរបស់វាគឺស្មើគ្នាពីហ្នឹងណាហើយខាងលើនេះតូចជាងខាងក្រោមមួយលេខចំណែកនេះតូចជាងមួយលេខតូចជាងមួយលេខអញ្ចឹងកាត់ត្រង់ទី2យើងចំណាំថាតូចជាងមួយលេខមកឲ្យតែឃើញ6ហើយអានេះលេខ5យើងមិនបាច់ទៅចាំអាហ្នឹងទេយើងចាំតែអាកន្លែងផៃលើ6នេះសិនមកអញ្ចឹងណាហើយតកតងដល់ហ្នឹងយើងឃើញថាភាគយករបស់វាធំជាងមួយលេខទៀតដែរអញ្ចឹងកាត់ត្រង់ទី3ធំជាងមួយលេខណាហើយកាត់ត្រង់ទី4យើងមើលថាភាគបែងរបស់វាគុណនឹង2ដក1ទៅវាស្មើនឹង5នេះអញ្ចឹងយើងដឹងថាវានៅកាត់ត្រង់ទី4ឥឡូវខ្ញុំឧទាហរណ៍ឲ្យយើងមើលហ្មងណាឧទាហរណ៍ថាយើងមិនបាច់មើលតារាងទេយើងឧទាហរណ៍ថាមកខ្ញុំយកកាត់ត្រង់ទី2យើងសម័យថាយើងអត់បាច់មើលតារាងណាបាទយើងបាច់សម័យថាយើងមើលតារាងទេយើងចង់ដឹងតម្លៃវាប៉ុន្តែយើងចាំអានេះឧបមាថាយើងចាំអា sin ផៃលើ4ហ្នឹងណាខ្ញុំចាំតែ sin ផៃលើ4អញ្ចឹង sin ផៃលើ4ហ្នឹងវាស្មើឬ2លើ2ឧទាហរណ៍ថាយើងចាំអញ្ចឹងណាបាទយើងចាំអាហ្នឹងប៉ុន្តែកលឹះខ្ញុំប្រាប់មិញថាបើសិនជាខាងលើនេះតូចជាងខាងក្រោមមួយលេខវាស្ថិតនៅកាត់ត្រង់ទី2អញ្ចឹងយើងដាក់តម្លៃឬ2លើ2ឲ្យហើយសិនមកអញ្ចឹងតនេះសញ្ញាបូកដកវាអាស្រ័យទៅលើកាត់ត្រង់អញ្ចឹងដោយសារតែយើងដឹងថានេះវាតូចជាងមួយលេខវានៅកាត់ត្រង់ទី2អញ្ចឹងវានៅកាត់ត្រង់ទី2តម្លៃ sin នៅកាត់ត្រង់ទី2គឺសញ្ញាបូកអញ្ចឹងយើងលុបដកចោលអញ្ចឹងលុបទាំងអស់ទៅបូកមិនបាច់ដាក់ទេហើយបើយើងអត់ជឿជាក់កលឹះខ្ញុំទេយើងអាចតម្លាក់ចំណល់កែងកន្លែង3ផៃនៅលើ4បានអញ្ចឹង3ផៃនៅលើ4នៅកាត់ត្រង់ទី2ទេពេលដែលយើងតម្លាក់មកតម្លៃ sin យើងឃើញថាឬ2លើ2មែនអញ្ចឹងយើងចេះអានឹងហើយយើងអាចមានប្រយោជន៍ច្រើននៅក្នុងការគណនា limit ក្នុងការធ្វើចំនួន complexe ហ្នឹងហើយចំនួន complexe ហើយនឹង intégrale មួយទៀតបើសិនជាខ្ញុំចង់ដឹងតម្លៃ sin ឧទាហរណ៍ខ្ញុំយកលើសមួយលេខចុះអញ្ចឹងបើលើសមួយលេខគឺវានៅកាត់ត្រង់ទី3ណាអញ្ចឹងយើងដឹងថាឲ្យតែភាគបែង4ដឹងតែរឹស2លើ2ហើយប៉ុន្តែសញ្ញាបូកដកអត់ដឹងទេអញ្ចឹងយើងមើលថាអូអានេះធំជាងនេះមួយលេខវានៅកាត់ត្រង់ទី3អញ្ចឹងបើនៅកាត់ត្រង់ទី3 sin មានសញ្ញាដកអញ្ចឹងបើមានសញ្ញាដកយើងដាក់ដកបើយើងអត់ជឿជាក់ទេយើងទៅមើលតារាងទាំងអស់គ្នាអញ្ចឹង sin 5ផៃឃើញទេ sin 5ផៃលើ4នៅកាត់ត្រង់ទី3នៅពេលដែលយើងតម្លាក់ចំណល់កែងមកអ sin អឈោនេះយើងឃើញទេដកឬ2នៅលើ2ហ្នឹងមួយទៀតបើសិនជាយើងចង់ដឹងតម្លៃ cos វិញឧទាហរណ៍ទៅ cos 7ផៃនៅលើ6 យើងអត់ចាំ cos 7 pi ទេយើងចាំតែ cos pi លើ6 cos pi លើ6យើងមើលណានេះ cos pi លើ6គឺវាស្មើឬ3លើ2អញ្ចឹងយើងដាក់ឬ3លើ2សិនមកបាទឬ3លើ2មកយើងមើលចេះយើងមើលថាអូអានេះខាងលើនេះធំជាងម្លេចអញ្ចឹងបាទនេះធំជាងម្លេចវានៅកាត់ត្រង់ទី3អញ្ចឹង cos នៅកាត់ត្រង់ទី3យើងដឹងថាសញ្ញារបស់វាគឺដកអញ្ចឹងបើដកយើងដាក់សញ្ញាដកមកយើងមិនបាច់ទៅអង្គុយចាំទេតែបើយើងអត់ជឿជាក់ថាអញ្ចឹងទេយើងឥឡូវយើងទៅមើលទាំងអស់គ្នាណា7 pi នៅលើ6អញ្ចឹងពេល pi នៅលើ6គឺនៅនេះដល់ពេលយើងតម្លាក់ទៅអកុសនេះតម្លាក់មកវាឃើញដកឬ3នៅលើ2អញ្ចឹងណាបើយើងអត់ជឿជាក់យើងអាចមើលរង្វាស់ហើយយើងផ្ទៀងទាត់នេះបងប្អូនគ្នាអានេះវាគ្រាន់តែជាកលឹះទេក្នុងការចាំមុំស្រួលអញ្ចឹងមួយទៀតបើសិនជាគេដាក់នៅកាត់ត្រង់ទី4ឧទាហរណ៍ថា11 pi 11 pi នៅលើ6អញ្ចឹងយើងដឹងហើយថាមិញយើងចាំអា pi លើ6ហ្នឹងហើយអញ្ចឹង pi លើ6 cos pi លើ6ហ្នឹងណាវាស្មើនឹងឫស3នៅលើ2ប៉ុន្តែអានេះយើងគិតមើលថាបើយើងយក6ទៅគុណ2ហើយដក1វាស្មើ11អត់អញ្ចឹងបើយក6គុណ2ដក1ស្មើនឹង11មានន័យថាវានៅកាត់ត្រង់ទី4អញ្ចឹងបើនៅកាត់ត្រង់ទី4 cos នៅកាត់ត្រង់ទី4តម្លៃរបស់វាគឺវិជ្ជមានអញ្ចឹងយើងអត់បាច់ដាក់សញ្ញាអីទេតែបើយើងអត់ជឿជាក់ឥឡូវយើងទៅមើលតារាងរបស់គ្នាអញ្ចឹង11នៅណានេះអញ្ចឹងយើងចង់ដឹងតម្លៃ cos យើងមិនតម្លាក់មកឃើញទេឬ3នៅលើ2ងាយងាយអញ្ចឹងយើងចង់ដឹងតម្លៃអីទៀតយើងអាចឧទាហរណ៍ខ្លួនឯងប៉ុន្តែសូមឲ្យចាំកន្លែងទៅនឹងចាំតែមកកាត់តារាងនឹងមកហើយកាត់តារាងទី2តម្លៃរបស់វាអាខាងលើនេះចាំតែតូចជាងមួយលេខធំជាងមួយលេខគុណ2ដក1ក៏ប៉ុណ្្នឹងមកយើងធ្វើលំហាត់ចង់គេដាក់ប្រមាណក៏ចេញដែរឲ្យតែក្នុងរង្វង់ហ្នឹងដាក់ចេញហ្មងឧទាហរណ៍មួយទៀតតោះដើម្បីបញ្ចប់វីដេអូយើងឧទាហរណ៍ថាអូសំទោសឧទាហរណ៍យើងមាន sin មកអានេះហើយហើយអញ្ចឹងមករកក្នុងមួយ7 pi នៅលើ4អញ្ចឹងណាអញ្ចឹង7 pi នៅលើ4យើងមិនបាច់ចាំ7 pi ទេយើងចាំតែ pi លើ4មក sin pi លើ4គឺស្មើឬ2លើ2ប៉ុន្តែអានេះយើងគិតមើលថាបើយកភាគបែងវាគុណ2ស្មើ8 8ដក1ស្មើ7អញ្ចឹងមានន័យថាវានៅកាត់ត្រង់ទី4បើវានៅកាត់ត្រង់ទី4តម្លៃ sin នៅទៅនឹងគឺអវិជ្ជមានណាដាក់សញ្ញាដកបើយើងអត់ជឿទេយើងទៅមើល7 pi នៅលើ4ឯណា7 pi លើ4នេះអញ្ចឹងពេលដែលយើងតម្លាក់ចំណល់កែងមកអាស៊ីនមកយើងឃើញទេសញ្ញារបស់វាគឺដកបាទគឺដកអញ្ចឹងតម្លៃ cos តង់សង់ហើយនឹងតង់សង់វាអត់ពិបាកទេយើងគ្រាន់តែចាំ sin និង cos មកយើងយកតម្លៃបតង់យើងយកតម្លៃ sin ចែកនឹងតម្លៃ cos ដល់ពេល cos តង់សង់យើងយកតម្លៃ cos ចែកនឹងតម្លៃ sin វិញមកគឺ OK ហើយសញ្ញាវាគឺដូចគ្នាយើងចង់ដឹងថាសញ្ញាតង់នៅកាត់ត្រង់ទី1មិនយើងយកសញ្ញា sin ចែក cos មកបើ cos តង់សង់យើងយក cos ចែកនឹង sin វិញទៅសញ្ញារបស់វាហ្នឹង OK អញ្ចឹងវីដេអូខ្ញុំមានតែប៉ុណ្្នឹង។